ហើយបងប្អូនអាចមើលជុំវិញខ្ញុំបានគឺអញនិយាយបានថាដូចអឺនៅទីទីទួលរៀបដែលមនឹកស្មានថាវានៅជាអគារជាន់លើព្រោះដោយសារនៅក្រោយខ្នងនោះគឺលម្អទៅដោយដើមឈើជាពិសេសដើមឈើខ្លះធំធំហើយអត់នឹកស្មានថាអាចយកបានមកលើនេះហើយរស់ដាំរស់ដោយស្រួលដោយអត់មានភ័យបារម្ភថាវាដួលឬក៏លលំអីទេអញ្ចឹងបងប្អូនអាចមើលបានចា៎ មានតាំងពីបន្ទប់ទឹកក៏ដូចជានៅខាងខាងនោះជាម៉ាតប្រភេទម៉ាតហើយមានតាំងពីកៅអៅសម្រាប់យើងជួលហែលទឹកផ្សេងៗបងប្អូនអាចចូលទៅក្នុងនោះបាននៅពេលដែលបងប្អូនខ្វះខោអាវស្លៀកអីបានអត់បានយកកៅអៅមកដើម្បីផ្លាស់គឺគាត់អាចមើលក្នុងនោះបានតាមចិត្តហើយមិនដែរគឺខ្ញុំមកសាខេស៊ីអឺចាប់អារម្មណ៍បំផុតគឺទី1អាងទឹកនិងទេសភាពមើលទៅត្រជាក់ភ្នែកហើយស្រស់ស្រាយខ្លាំងមែនទែនចាអញ្ចឹងអឺជាចុងក្រោយខ្ញុំក៏សូមអរគុណសម្រាប់ពុកម៉ែបងប្អូនដែលគាត់តាមដានវីដេអូខ្ញុំតាំងពីដើមរហូតដល់ចប់ចាអញ្ចឹងអរគុណច្រើនជម្រាបលា bye bye.